ជាងតែចាក់សកម្មភាពបានល្អដូចដៃអូតែសកម្មភាពវាចាប់លឿនជាងដែរពេលវាផ្លាស់ទីមានសកម្មភាពអីផ្សេងណាដៃលឿនជាងសកម្មភាពអីផ្សេងទៀតមានច្រើនជើងបានទៅលើទៅចុងឈើបាញ់មកបានគួយអត់រួយដៃសន្ធាយើងបានឃើញគាត់អ្នកថតឲ្យមុនជារីតរីគួយមកវិញថតមួយគឺគូនគូនគេគូននេះគូនជួយចូលវ៉េចូលចូល